កាលពីយូរលង់ណាស់មកហើយ មានសត្វចចកសូមួយរស់នៅក្បែរភូមិអ្នកស្រុកតែម្នាក់ឯង ហើយមានក្មេងស្រីម្នាក់ស្រឡាញ់សត្វចចកនោះខ្លាំងណាស់ មួយថ្ងៃមួយថ្ងៃ នាងតែងកំដរសត្វចចកនោះជានិច្ច ពួកគេដើរកម្សាន្តយ៉ាងសប្បាយរីករាយរៀងរាល់ថ្ងៃ ប៉ុន្តែការសប្បាយតែងមានរយៈពេលកំណត់ជានិច្ច រឿងមិនល្អក៏កើតមានឡើង ក្មេងស្រីនោះត្រូវចាកចេញពីភូមិទៅរស់នៅទីក្រុងជាមួយគ្រួសារ ក្មេងស្រីនោះមិនបានប្រាប់សត្វចចកនោះទេ តែនាងបានចំណាយពេលវេលាមួយថ្ងៃសម្រាប់សត្វចចកនោះ សត្វចចកលេងហត់ហើយក៏បានដេកលក់ ពេលក្មេងស្រីនោះក៏បានយកផ្កាស្មៅធ្វើជាខ្សែកពាក់ឲ្យសត្វចចកនោះ ពេលដែលសត្វចចកនោះដឹងខ្លួនឡើងសប្បាយរីករាយឥតឧបមា បន្ទាប់មកក្មេងស្រីនោះបានសម្លឹងមើលសត្វចចកទាំងទឹកភ្នែក រួចក៏ឡើងឡានជិះទៅ សត្វចចកដឹងរឿងក៏រត់តាមពីក្រោយ តែគួរឲ្យស្ដាយសត្វចចកបានត្រឹមសម្លឹងមើលឡានដែលចាក់ចេញផុតពីកន្ទុយភ្នែករបស់វាទាំងថ្ងៃក្តៅហែង សត្វចចកសម្រេចចិត្តទៅកាន់ព្រះវិហារមួយនៅខាងលិចភូមិ ចាក់ឆ្ងាយពីអ្នកស្រុកនិងអ្នកប្រមាញ់ ហើយបានលុតជង្គង់សំពះអង្វរដល់ព្រះឲ្យជួយប្រែក្លាយខ្លួនជាមនុស្សដើម្បីជួបក្មេងស្រីនោះម្ដងទៀត សត្វចចកនោះបានលុតជង្គង់អស់រយៈពេលជាច្រើនឆ្នាំ ទីបំផុតព្រះក៏បានរំភើបចិត្ត តែព្រះបានដាក់លក្ខខណ្ឌមួយ ចង់ក្លាយជាមនុស្សសត្វចចកត្រូវប្ដូរយកជីវិត3ជាតិរបស់ខ្លួនមកប្ដូរ ហើយវាអាចក្លាយជាមនុស្សបាន ត្រឹមតែរយៈពេលមួយថ្ងៃប៉ុណ្ណោះ សត្វចចកបានយល់ព្រមនឹងលក្ខខណ្ឌនេះ ហើយវាក្លាយជាមនុស្សទៅដល់ទីក្រុងដែលក្មេងស្រីនោះរស់នៅ ក្មេងស្រីបានធំពេញវ័យ រូបឆោមលោមពណ៌ល្អណាស់ សត្វចចកមិនអាចចំណាំនាងបានទេ សត្វចចកខំស្វែងរកនាងគ្រប់ច្រកល្ហកពេញទីក្រុង ទេវតាមិនផ្ដាច់ផ្លូវមនុស្សមែន ចុងក្រោយសត្វចចកបានរកឃើញនារីម្នាក់កំពុងគូគំនូ គំនូនោះបានបើកទៅដល់ដី សត្វចចកបានរើគំនូហើយក៏ហូរទឹកភ្នែក ព្រោះគំនូជារូបរបស់ខ្លួនកាលពី7ឆ្នាំមុន នារីនោះបានឃើញខ្សែកផ្កាស្មៅដែលខ្លួនបានបំពាក់ឲ្យសត្វចចកមុនចេញទៅ ក៏រំភើបចិត្តរួចរត់ទៅអោបសត្វចចក សត្វចចកនិយាយពេលអូនចាក់ចេញទៅបង្ខំអង្វរព្រះអស់រយៈពេលច្រើនឆ្នាំ សង្ឃឹមថាពួកយើងអាចជួបគ្នាម្ដងទៀត ចុងក្រោយបងបានរកឃើញអូនហើយ ពួកគេទាំងពីរបានចំណាយពេលវេលាមួយថ្ងៃដ៏មានតម្លៃនៅជាមួយគ្នា សត្វចចកបានចាប់សត្វអំពិលអំពែកឲ្យនារីនោះ តែសត្វអំពិលអំពែកជាច្រើនបានផ្គុំជាអក្សរចិត្តស្នេហារបស់ពួកគេពិតជាបានរំជួយដល់មេឃដី មួយថ្ងៃចិត្តកន្លងផុត ពួកគេបានមកដល់ព្រះវិហារដែលសត្វចចកបានបន់ស្រន់ ពួកគេបានលុតជង្គង់អង្វរព្រះជាម្ចាស់ សង្ឃឹមថាបានយកជីវិតអនាគតជាតិរបស់ខ្លួនដូរយកជីវិតស្នេហាជាតិនេះ តែពេលវេលាដែលសត្វចចកនិងព្រះបានកំណត់បានមកដល់ សត្វចចកក៏អស់កម្លាំងបានដួលលើដី មុននឹងចាកចេញពីពិភពលោកនេះ សត្វចចកបាននិយាយទៅកាន់នារីនោះថា ពេលបងស្លាប់បងប្រហែលជាត្រូវឆ្លងស្ពានទៅលុតទុកផឹកទឹកបំភ្លេចជី បងខ្លាចក្រែង3ជាតិក្រោយនឹងមិនបានជួបអូន សូមឲ្យបងបានថើបអូនជាចុងក្រោយផង នារីនោះស្រក់ទឹកភ្នែកឥតឈប់ សត្វចចកបានប្រើកម្លាំងចុងក្រោយរបស់ខ្លួនអើបនារីដែលខ្លួនស្រឡាញ់បំផុត សត្វចចកក៏បានប្រែរូបរាងដែរ នារីនោះបានអោបសត្វចចកនៅមុខសំណាក់ព្រះ សត្វចចកបានផ្ដល់នូវក្តីស្រឡាញ់ ក៏បានផ្ដល់នូវក្តីឈឺចាប់ដល់នាងដែរ នារីនោះបានស្រែកដល់ព្រះ តើពួកយើងអាចមានឱកាសជួបគ្នាសាជាថ្មីទៀតទេ? ស្នេហាជាអ្វីទៅ?